គុណប្រយោជន៍របស់ដើមត្របែកព្រៃបាទសូមជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះយើងមកដឹងពីឱសថបុរាណមួយប្រភេទទៀតហើយដែលនិយាយអំពីដើមត្របែកព្រៃបាទសម្រាប់ដើមត្របែកព្រៃសម្បកយើងអាចស្ទុះយកមកហាលឲ្យស្ងួតហើយយកមកដាំទឹកហូបព្យាបាលជំងឺរាគបាទជាពិសេសបងប្អូនដែលមានរាគហើយធ្លាក់ឈាមបាទសម្រាប់ស្លឹកហើយនិងផ្លែយើងហាលឲ្យស្ងួតដូចគ្នាយើងយកមកដាំទឹកផឹកព្យាបាលជំងឺទឹកនោមផ្អែមសម្រាប់ផ្លែទទេបាទគ្រាន់តែផ្លែទទេគឺជាថ្នាំរក្សាកក្នុងផ្ទៃរក្សាកូននៅក្នុងផ្ទៃណាបាទវាមិនឲ្យរលូតអីជាដើមបាទវិធីធ្វើយើងយកផ្លែហាលឲ្យស្ងួតហើយយកមកដាំទឹកផឹកបាទយើងផឹកជារៀងរាល់ថ្ងៃបងប្អូនហើយសម្រាប់រឹសយើងកោះរឹសមកហាលឲ្យស្ងួតដាំទឹកផឹកក៏ព្យាបាលជំងឺក្អកធ្លាក់ឈាមបាទហើយបងប្អូនដែលមានបញ្ហាឈឺចុកចាប់សាច់ដុំហើយនឹងព្យាបាលជំងឺរលាកថ្លើមបាទបងប្អូនឃើញថាដើមត្របែកព្រៃគឺជួយយើងបានច្រើនបាទហើយខ្ញុំថតនេះវាមានដើមអ៊ីនធឺណែលហើយនឹងដើមត្របែកព្រៃនេះចិត្តគ្នាអញ្ចឹងណាបងប្អូនតិចច្រឡំណាដើមត្របែកព្រៃគឺរលោងដូចកាឡាពោះថ្លាន់អញ្ចឹងបាទស្រៀងដើមសាឡាវហើយស្លឹកវាក៏រលោងដែរបើដើមអ៊ីនធឺណែលគឺស្លឹកវាធំហើយរាងមានរោមអញ្ចឹងណាបាទអញ្ចឹងពុកម៉ែបងប្អូនទាំងអស់គ្នាអាចជួយ share វីដេអូនេះម្នាក់មួយដើម្បីជួយចែករំលែកដល់ពុកម៉ែបងប្អូនដែលគាត់មានបញ្ហាកាពះពោះវៀនអាល័កស្លាកឈឺចង្កេះឈឺខ្នងឈឺឆ្អឹងឈឺឆ្អែងមានបញ្ហាមេរោគក្នុងកាពះដំបៅកាពះជាពិសេសបងប្អូនដែលបាយមិនបានសម្រាប់លក់សក់ក្បាលឆាប់ស្កើគេងទៅគិតច្រើនអីបងប្អូនអាចប្រើប្រាស់ជាមួយទឹកញ័រដែលខ្ញុំលក់នេះបានមួយ10ប្រើបាន6ខែបងប្អូនណាហើយតម្លៃខ្ញុំដាក់នៅក្នុងឆាតមិនថាឆាត TikTok ឆាត Page ទេពីព្រោះបើខ្ញុំប្រាប់តម្លៃនៅក្នុងវីដេអូ TikTok វាចាប់អញ្ចឹងណាបងប្អូនបាទហើយទឹកញ័រដែលខ្ញុំកាន់នេះគឺទឹកញ័រលាយតែខ្មុំបាទអញ្ចឹងពុកម៉ែបងប្អូនអ្នកនរគ្នាកុំភ្លេចជួយគាំទ្រផងហើយបើបងប្អូនចូលចិត្តដើរលេងកន្លែងមនុស្សអ៊ូអច្រើនបងប្អូនទិញកាបូបរោះនេះទៅប្រើបានមានទាំងបោះក្មេងនិងបោះមនុស្សចាស់បាទបោះក្មេងមាន2ថតបោះចាស់មាន3ថតបាទគឺស្អាតមែនតើយើងស្ពាយនៅខាងមុខជាពិសេសដល់រដូវចូលឆ្នាំឯងបងប្អូនយើងអាចដាក់របស់ទ្របយើងបានបាទយើងលេងបាញ់ទឹកបាញ់អីក៏យើងអាចដាក់ចូលកាបូបនេះបានដែរយើងដាក់លុយដាក់អីចឹងណាវាស្រួលបងប្អូនបាទហើយកាបូបនេះគឺមានតែសម្រាប់បរោះទេបាទអញ្ចឹងពុកម៉ែបងប្អូនចង់បានឆាតចូល Page ឬក៏ឆាតចូល TikTok ឬតាក់ទងមក Telegram link Telegram ខ្ញុំមាននៅ profile TikTok បាទអរគុណ